សំណប់ចិត្តម៉ាក់ភ្នាក់អើយកូនណាអរភ្នាក់មកមកមីហើយញ៉ាំនោះអូបបូមកទៅអូអូថ្ងៃនឹងដើរលេងទីទេណាកូនណាអូមកទៅស្ងាត់អឺមកមីមើលមកគេចិត្តតិចមកងាប់ហើយមកមាត់គេដោះសារោមដល់ខ្មៅម៉េចអីកូនញីមុខញីមាត់សម្បើមដែរណាអឺមើលក្តាមក្តាមអីគេក្រាប៊ីបាត់ឈូអូអឺមូមកអ្នកពាក់ដល់មើលខ្ជូតអត់អ្នកពាក់នេះអឺអឺញីមកញីមកណាកូនអូយឡើងក្ហមអូផោមទៀតនោះមុខអត់សូវស្រួលទេងាប់មកប្រឹងប្រឹងអូឡើងទ្រូតអាស្អុយណាមកមើលតិចមកឡើងប៉ោងអូមើលជើងអាចតែប៉ះកតបអាប៉ះកតបនឹងជើងគេប្រឹងឡើងប៉ោងស្ទុលម៉ែអីឃ្លានហើយឃ្លានហើយកូនហាហើយមកធ្វើបិមដៃឯងអត់ស្អីទេតើដល់តបចេញតើកាន់តាអញទៅស្ដារលេងណាលេងណាលេងបាយបាយ